ក្រោយពេលដែលកម្ពុជាបញ្ចប់សង្គ្រាមបន្សល់ទុកនៅយុទ្ធភណ្ឌមិនទាន់ផ្ទុះក៏ដូចជាក្របបែកផ្សេងៗយ៉ាងច្រើនទាំងក្នុងទឹកក៏ដូចជាលើដីព្រមទាំងតំបន់ភ្នំជាដើមបើតាមការបញ្ជាក់ពីអាយដាមហេងរតនាអគ្គនាយកសីមាកម្ពុជាបានបញ្ជាក់ថាបញ្ហាក្របមីននិងសំណល់យុទ្ធភណ្ឌដែលមិនទាន់ផ្ទុះសល់ពីសង្គ្រាមមានប្រមាណជាបួនលានតោនជាង ដោយក្នុងនោះគឺមានក្របបែកចង្កោមប្រមាណជា30លានកូនក្របនិងសំណល់អាវុធគីមីមួយចំនួនផងដែរក្នុងពិធីបិទវគ្គហ្វឹកហ្វឺនរំលឹកជំនាញស្រាវជ្រាវក្របទម្លាក់និងក្របបែកចង្កោមនៅវិទ្យាស្ថានបច្ចេកទេសសកម្មភាពកម្ចាត់មីនកំពង់ឆ្នាំងកាលពីម្សិលមិញអាចារ្យហេងរតនាបានបញ្ជាក់ថាបញ្ហាក្របមីននិងសំណល់យុទ្ធភណ្ឌសង្គ្រាមនៅកម្ពុជាដែលបានបន្សល់ទុកពីសង្គ្រាមស៊ីវិលក្នុងប្រទេសនិងការឈ្លានពានពីខាងក្រៅ មានចំនួនរាប់លានគ្រាប់នៅក្នុងដីនិងនៅក្រោមទឹកក្នុងនោះមានគ្រាប់បែកទម្លាក់ពីយន្តហោះប្រមាណជា4លានតោនដែលមាន35,946ជើងហោះហើរទម្លាក់នៅលើទីតាំងចំនួន13,258ទីតាំងទីតាំងមួយចំនួនក្នុងទឹកដីកម្ពុជាមិនអាចទាំងជីកអណ្ដូងយកទឹកមកប្រើប្រាស់បានផង ដោយសារតែសារធាតុគីមីដែលបន្សល់ពីសង្គ្រាមបានសាយភាយហើយប្រជាជនខ្មែរជាច្រើនអ្នកបានរងផលប៉ះពាល់ពីសារធាតុទាំងអស់នោះតាមព័ត៌មានចុងក្រោយគាត់តាមឯកសារដែលយើងរកបានដែលមានការទម្លាក់ក្របបែកនៅយើងមានតាំងពីដើមឆ្នាំ1820យើងមានឯកសារមួយនោះបានបញ្ជាក់ច្បាស់ថាមានទម្លាក់នៅស្រុកពីរនៃខេត្តស្វាយរៀងស្រុក ដែលនៅខេត្តស្វាយរៀងនៅស្រុកវិហារហើយនឹងនៅស្រុកឯណែចន្ទ្រីបាទចន្ទ្រីនឹងរបៀបឯងនៅថ្ងៃទី10ខែមករាឆ្នាំ2020អាចនឹងមានផ្សេងៗទៀតប៉ុន្តែឯកសារខ្ញុំមានអត់ច្បាស់ដល់យើងហោះប្រភេទនេះបើមិនឈ្មោះគេហោះមកប្រហែលទៅលាក់មកប្រហែលទៀតអញ្ចឹង យើងក៏មានឯកសារមួយចំនួនទៀតបានរកឃើញតាមសម្ដេចនៅកពតនៅតកែវនៅកន្លែងផ្សេងៗទៀតនៅក្នុងឆ្នាំ1820ដោយពេលនោះរៀបដល់ថាបានសម្ដងសម្ដេចព្រះនរោត្តមសីហនុសម្ដេចតាសម្ដេចតាទូតរបស់យើងលោកបានដាក់ពាក្យបន្ទឹមទៅអង្គការសហប្រជាជាតិនៅពេលដែលគេធ្លាក់ចូលសម្ដេចចូលទឹកដីយើងប្រឹងតែអញ្ចឹងយើងមានឯកសារនោះនៅអង្គការសហប្រជាជាតិយើងមកទៀតបន្ត អនុវិជ្ជាឯកសារជួនសាសមួយដែលយើងបានប្រើប្រាស់អាចារ្យហេងរតនាបានកោតសរសើរដល់គ្រូបណ្ឌិតបណ្ឌាលនិងសិក្ខាកាមទាំងអស់ដែលបានយកចិត្តទុកដាក់ខ្ពស់ក្នុងវគ្គហ្វឹកហ្វឺននេះដើម្បីបានជាប្រយោជន៍សម្រាប់បម្រើក្នុងកិច្ចប្រតិបត្តិការស្រាវជ្រាវក្នុងក្របខ័ណ្ឌទូទាំងប្រទេសដែលទីមទីឲ្យមានជំនាញច្បាស់លាស់ក្នុងការស្វែងរកប្រភពនៃទីតាំងទម្លាក់គ្រាប់បែកនិងគ្រាប់បែកចង្កំដើម្បីធ្វើការវិភាគ និងចងក្រងជាទិន្នន័យថ្នាក់ជាតិសម្រាប់កិច្ចប្រតិបត្តិការ45និងរក្សាសុខសុវត្ថិភាពដល់ប្រជាពលរដ្ឋទៅថ្ងៃអនាគត។